អើយអាសាប់កាហេបងអាចិតចូលឆ្នាំហើយប្រើអីបកាយអាចគោអីបច្ចារីអាយ៉ាយ៉ាអីអរអត់យត់យបាអោយកាយអោយបាត់អីចិត្តចូលឆ្នាំផងអាយយអើអាយ៉ាបកាយមិនអត់ស្រួលណាអើយពូកាគេសម្ដងមិនដែរស្រួលអីយើងលងងរៀបបាត់ច្រើនជើយើងធ្វើសម្ដងទៅប្រឹងតាមកម្លាំងរបស់យើងអើអូនអាយប្រឹងតាមកម្លាំងវិញអាបតើគេមានកន្លែងបើកទៅអាយ៉ាបាច់បុកចឹងងាប់ហើយអានេះអូចូលឆ្នាំថ្មីមកដល់ហើយមកស្រាទេផឹកឲ្យងាប់បងណាមកស្រាប៉ុណ្ណេះអាផឹកមកឆ្នាំនេះផឹកទៅអស់ផងអូគ្នាប៉ុណ្ណេះដាក់ចូលសូមដាក់ចូលសូមប្រយ័ត្នអត់ទាំងអស់គ្នាអើទុបទុបអឺចោបរោខ្ទេចខ្ទីអស់លីងត្បងឥឡូវមើលពូម្នាក់នេះឆ្លាតអស់ទាស់ឡើងជិះលឿននឹងគេយងទៅដាក់កន្លែងផ្សេងមិនបាច់ចាំដើរនាំទៅហត់ចិត្តចូលឆ្នាំមកយកថោផ្កាដាក់ចូលទៀះសេរីសួស្ដីដើមលុយយកដាក់សែនដាក់មុខអាយយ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 យអូអើអាលីបងអើយឥឡូវយើងមកមើលកប៉ាល់ដឹកថ្មមកគ្រឿងនេះស្រាប់តែដាក់ខោកន្លែងចាក់ទៅចូលទឹកខ្ទេចអស់ថ្មងដើម្បីកែចូលក៏ចូលមិនរួចឯងវាគឿហើយខ្សាច់ពេញទៅអស់ហើយឥឡូវមកមើលប្រដាប់លើកង្វាន់នេះកំពុងតែដាំក្បាលចូលទឹកហើយភ្លូងទៅខ្ទេចអស់តែមងមុនចូលឆ្នាំតើបានអីផលឥឡូវធ្លាក់ចូលទឹកទៀតគ្រប់បដោយឥឡូវមកមើលពូនេះកូនកំពុងតែកាត់ដៃទម្លាក់ចុះទៅក្រោមលំបូតដៃបែកអាណាំងតាំងហោះស្ទួយទៅរបោពូនេះកត់ខំវីបេតុងឡើងស្មើឡើងស្អាតអស់ពីចិត្តពូនោះដេកគូរូបបេះដូងនឹកសង្សារគាត់ពេកនេះបានហៅថាកម្ពុជាអ្នកខួងតែម្ដងខួងទៅលំបូតដៃដាច់ម៉ូទ័រធ្លាក់ចុះទៅទាំងអស់ខ្ទេចខ្ទីម៉ូទ័រត្មងអត់ដឹងគេខួងយកធ្វើអីមកផ្ទះប៉ុណ្ណឹងខួងដាក់អីនេះបានហៅថាកម្ពុជាអ្នកធ្វើការតែម្ដងផោះម្ដាយអាភ្លើឯងធ្វើអីចឹងជួយបើចុចកុកតានេះមកឲ្យឃើញគេអាស្រួលអូយលបងហើយយូរប្រាប់ខ្ញុំតើអាឥឡូវមើលពូម្នាក់នេះក៏សប្បាយអរខ្លាំងណាស់ព្រោះតែស្អែកមេឲ្យឈប់ហើយទៅលេងផ្ទះសប្បាយម្ដងផឹកឲ្យដាដីតម្រងកុំឲ្យចាញ់អ្នកភូផឹកមហាសែនផឹកផឹកពីចុកភូដកដើមភូផឹកឲ្យខ្ទេចផឹកឲ្យខ្ទីចំណែកឯពូម្នាក់នេះគាត់កាត់ជក់ដៃខ្លាំងពេករហូតទោតែផុតគំនូសបៃកញ្ចក់គេខ្ទេចពូម្នាក់នេះស្ដាយខ្លាំងអស់ទាស់ខ្ជិលដើរបែរជាធ្វើបែបនេះតែម្ដងឥឡូវយើងមកមើលពូម្នាក់ឯងដៃត្រង់អស់ទាស់ប៉ុន្តែមិនមែនត្រង់ទៅចំសោទេត្រង់មកក្បាលជង្គង់ខ្លួនឯងលឺសូរតប៉ោះចង់លោតទឹកលេងសប្បាយកុំអារម្មណ៍បើមានអេស្កាវ៉ាទ័រលោតបានកំពស់ណាក៏បានដែរតែប្រយ័ត្នផងប្រយ័ត្នមានជីជុងនៅខាងក្រៅកោតពូពូអស់នឹងមែនមើលចោះមេឃភ្លៀងចឹងហើយគាត់នៅតែវីបេតុងទៀតភ្លៀងតក់មកគឺខូងខោកអស់លេងពូម្នាក់នោះគាត់ខំដើរទៅយោទៅយោប្រយថាគុំទៅយោទៅយោដល់អំខាត់ពេលមកខ្ញុំទូឲ្យចាក់មកពីតក្តារប៉ុណ្ណឹងអត់ចេះចាក់ទៅលោកគោរបស់ពួកនេះវិញស្រាប់តែបើកស៊ីម៉ងទៅមានដាពេញក្បាលពូអ្នកទូនឹងតម្រោយយើងធ្វើសំឡងទៅតែចេះប្រើខ្លាញ់និងចេះស្រឡាញ់គ្នាគ្រប់ពេលវេលាទោះបីជានៅកន្លែងទីប្រជុំជួតក៏ដោយចំណែកពូពូអស់នេះស្រឡាញ់ខាងផ្នែកបាល់ទាត់តែម៉ែបង្ខំឲ្យមកធ្វើសំណងដល់ពេលមកដើរមកដល់ធ្វើចឹងហ្មងឥឡូវមកទៀតហើយមើលបង្គន់ពូម្នាក់នេះគាត់ធ្វើនេះលោយអស់ទាស់មកកពូបហាជាងបងធ្វើនេះធ្វើមកឲ្យបាត់បងអូខេអ្នកជួយសង្គ្រោះបន្ទាន់មកដល់ហើយកុំបារម្ភឡើយទេចាប់លើកបោះចូលអាក្តារនេះយូកាបែអាគេប្រយ័ត្នតបប្រយ័ត្នអីអាចកពូតែរោគចាប់ប៉ុន្តែជ្រះអាយចូលវាទៅអើអាលើកលើកទៅអូចុះយ៉ានេះធ្ងន់អាស៊ីអីក៏ធ្ងន់ពេលអាអាយលើកបោះអាចូលកលិតបោះបោះបោះសាច់បោះបោះបោះទុកអឺដាក់ទៅដល់អាយមើលចដាពូនោះវែងអស់ទាស់គាត់ឡើងទៅកាត់ផ្កានៅជាប់នឹងអាគីពូនេះងរូនងរូនទៅឲ្យជ្រុះប៉ុន្តែបែរជាមិនជ្រុះបាក់មកស្រុតខ្ទេចអស់ជប់ទឹកប្រយហើយឡានឯងស្រឡាញ់ស្មើជីវិតទេឆេះដុំអស់លីអើយអាឡាញ់ថាឡាននឹងស្រឡាញ់មហាកពូសែស្រឡាញ់ទេឆេះខ្ទេចអស់លី
ហើយចំណែកពូម្នាក់នេះដែលកេះរបស់គាត់កេះអត់ឆេះនោះទេស្រាប់តែគាត់បោះចូលក្នុងភ្លុចពូនោះសម្រត់ចុះក្រោមបៀកយកមកពូពូធ្វើសំណងអស់នេះគាត់ចង់សាកកម្លាំងរបស់គាត់តើខ្លាំងប៉ុណ្ណាវៃឡានមួយចោលលេងហើយចំណែកពូពូបាលូអស់នេះមិនដឹងថៃគាត់ទេឲ្យចុះទៅបាលូបែរជានាំគ្នាទៅលូតទឹកលូរឹងលេងបកាច់បកិនធ្លាក់ទឹកលូស្អុយកោកពេញខ្លួនទៅបងដាក់ចូលរើដាក់រើដាក់រើដាក់ទៅចូលច្រាមឲ្យទុកអីទៀតអឺខ្ទេចបរោយអឺអាចជឿថាប៉ែសៀងគបែថាឥឡូវមកមើលកញ្ញាម្នាក់នេះស្រាប់តែលើកអវ៉ាន់បោះមកដាក់លើស្មាផ្ងាខោលឺសូតទាំងផ្អើគេផ្អើឯងពេញនឹងទៅអស់តែម្ដងហើយសោចលឺសូតក្អាក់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 សារវ៉ាន់កាត់តែល្វីចល្វួតសារវ៉ាន់កាត់តែល្វីចល្វួតអាបដិយជុតិតក្អួតអាមួយទៀតគោះពីក្រោយឥឡូវយើងមកមើលលោកពូសំណងអស់នេះគាត់រមលុយអស់ទាស់តែម្ដងម៉ោងទំនេរអត់ការងារធ្វើហើយចិត្តចូលឆ្នាំទៀតសុបាយអស់ទាស់គ្មានអ្វីផ្ទំទេវយហើយចំណែកពូនេះវិញក៏មិនធម្មតាដែរមើលចុះអីវ៉ាន់របស់គេអត់មានលើកដាក់ឯសួរទេបោះចូលក្នុងនឹងត្មងហេសាហាវខូខើដល់ពូហើយចំណែកឯពូម្នាក់នេះវិញម៉ោងចិត្តទៅផ្ទះហើយមេប្រាប់ថាធ្វើហើយម៉ោងបានទៅផ្ទះម៉ោងនឹងពូនេះគាត់ប្រញាប់បញ្ញាខ្លាំងណាស់មកលើកអាធុងសម្រាមនេះលើកទៅវាអត់ចេញលើកចុះលើកឡើងនៅតែអត់ចេញក្តៅក៏ហើយចាប់បដងទៀតលើកបោះចូលក្នុងភ្លុចតបងកុំឲ្យតប៉ែពេកហើយចំណែកឯប្រដាប់ស្ទូចនេះវិញមិនដឹងថៃនោះទេដួលអាលំទៅបាក់បិដានបាក់អីគេអស់លិញត្មងនេះបានហៅថាកំពូលមនុស្សតែម្ដងអាទយោនឹងគេឲ្យកាន់ហើយបើកគ្រប់កន្លែងប៉ុន្តែគាត់បែរជាយកប៉ែជោគដាក់ជោគដាក់ទៅវិញសុំទៅសើពូម្នាក់នេះហើយឆ្លាតអស់ទាស់គ្មានណាដូចពិតជាមិនធម្មតាទេលោកពូទៅទាំងបែកជើងកដុំទៅបាត់អត់អាចគេហើយចំណែកពូម្នាក់នៅវិញគាត់ខ្ជិលវាយអាបកូនឹងទម្លាក់គាត់បើកអត្រាទាញទម្លាក់ចោលបំបាក់ខ្ទេចអស់ហើយចំណែកកញ្ញាម្នាក់នេះវិញមើលចោះមករុញទឹកនៅលើតង់នេះស្រាប់តែកពប់ហៀលើខ្លួនអស់លេងឆ្លាតខ្លាំងពេកខ្លាចចូលទៅខ្លាចទៅទឹកដល់ពេលហើយទឹកក៏ដែរអត់ចូលទៅដល់ក្នុងរបងទេវាលេចទៅទឹកបាត់ហើយមិនដឹងថាជាអ្វីឲ្យពុតប្រកបនោះទេស្រាក្រហមឬមួយក៏ជាអ្វីប្រហែលជាស្រាក្រហមហើយមើលទៅប៉ុន្តែធ្លេទៅយកទឹកធ្លេខ្ទេចខ្ទីអស់ត្មងស្រាក្រហមមែនថោកដាលោកព្រះហើយបងប្អូនទាំងអស់គ្នាឆ្ងល់គិតថាពូនឹងអត់ចេះបើកឡានបានជាបើកទៅបុកកញ្ចក់បែបនេះប៉ុន្តែមិនមែននោះទេនេះគឺជាស្ទាយផ្សាយពាណិជ្ជកម្មរបស់គាត់បើកទៅលូកញ្ចក់មួយលេងឲ្យល្បីហាងសុំទៅសើពូម្នាក់នេះហើយមើលចោះគាត់ដើរដូចជាដើរនៅលើដីអញ្ចឹងមិនធម្មតាមែនហើយចំណែកប្រូម្នាក់នេះវិញអ្នកលក់នំភីសានៅពេលដែលនំភីសាឆ្អិនលើកមកភ្លើងឆេះអញ្ចឹងបិទភ្លឹបជាប់ទៅអានេះគេហៅភីសាឆេះអើយចិត្តចូលច្រាបហើយរៀបប៉ាការ៉ូ2ការ៉ូហើយឆាប់ហើយហាដំគ្នាទៅផ្ទះទៅសុបាយទៅលេងស្រុកជួបជុំបងប្អូនអើយអុយចប់បណ្ដោយអាយអើយអាចកោឡៃបន្ថៃអាប់បាយ៉ាពូម្នាក់នោះមកធ្វើការបាយជីដីក្នុងឡានគេយកដីទៅចាក់ចូលក្នុងឡានភ្លុចហុយផ្សាយជុកអូតាពិតពូដើកពោកតាបត់ទូបងនៅក្នុងដឹងឯងអត់ខ្វះកន្លែងបន្ទូបងឯងបន្ទូបងនឹងចឹងកដប់ឆែបកែបឆាលបលយោអើយឥឡូវមកមើលទៅយោចាក់សាំងនេះមិនដឹងថៃទេបាយជាធ្លាយបាញ់ទឹកពេញនឹងបាញ់សាំងខ្ទៀតពេញនឹងអស់មិញម្នាក់នេះយប់មិញមិនដឹងថាគាត់ធ្វើអីនោះទេបានជាម្ដងកន្លែងធ្វើការងុយដេអីងុយងោកអីងោកពូតែចាក់អីមករិចបើលើបើហូបគោកដេកលើនំនឹងតបកអីយ៉ាស់កដុំឆែបទៅហើយទៅហើយអឺគ្រប់បដ້ອຍហ
ហើយចំណែកឯប្រូម្នាក់នេះវិញមិនដឹងថៃនោះទេបែរជាលូកដៃទៅជាប់ជាមួយនឹងស្អីទេជាប់ដោះមួយរួចគ្រប់ទឹកបណ្ដោយធ្វើនាឡិកាពាក់ចូលឆ្នាំតបកទៅប្រូអើយពូពូជាងសំណងគាត់ស្រឡាញ់គ្នាខ្លាំងពេករហូតទោះតែឆ្លាក់រូបពួកគាត់ដាក់នៅលើអញ្ចាំងចឹងទុកជាអនុស្សាវរីយ៍ប៉ុន្តែមើលមកឃើញដឹងមុខពីដាមុខពីណីខ្លះដាក់ប៉ណ្ណេះទៅចាក់បេតុងទៅចាក់ដល់តែងាប់ទៀតក៏វាមិនពេញផងបើធ្លីខាងក្រោមនេះហូរចុះក្រោមនេះមិនដឹងទៅដល់ជាន់ទី8ទេលោកអើយខ្ទេចខ្ទីអស់លីហើយប៉ណ្ណេះ